ស្រីនិងអ្នកកញ្ញាណែនាំឲ្យស្គាល់កីឡាករបង្គោលក្រមរបស់ព្រះរាជាណាចក្រកម្ពុជា Ung Vireak បាទអ្នកឈ្នះគឺមាន 3000 ក្នុងដៃហើយបាទហើយតែឈ្នះបានដល់ប្រាច់ព្រាត់គឺ3000ដល់ក្នុងបាទហើយចាំការបាទអញ្ចឹងកីឡាករតាមមុនរូបបាទតាំងកម្ពុជាដល់ថៃគេកំពុងតែសង្ងំមកថាសង្ងំពីព្រោះហើយបាទហាត់ទីគុណតាមប្រាំទៅលើភ្នំណាទេបាទអត់ដឹងទេបាទម៉ែយោបើខ្មែរច្រើននៅភ្នំកលេនដល់នោះទេជាភ្នំប្រសិទ្ធដែរបានទេភ្នំប្រសិទ្ធជិតពេកទៅភ្នំកលេនបាទសង្ឃឹមថាកីឡាករកម្ពុជាបាទនីសភាមើលសភានឹងប្រឹងប្រែងបាទអបិសមត្ថភាព ដើម្បីឈានទៅវគ្គប្រៃព្រាត់បាទថៃគឺគេប្រឹងយើងក៏គេប្រឹងដែរអញ្ចឹងបាទគេក៏ប្រឹងយើងក៏ប្រឹងដែរបាទសូមសំណូមពរដល់មើលសភានីសភីបាទព្រោះយ៉ាងណាប្រឹងឲ្យដាច់តែម្ដងបាទបាទទៅថាបាច់ចាំខ្ញុំពិធីករទៅពីអ្នកឡើងទៅអធិបាយពន្ទុទេបាទបើធ្វើចុះធ្វើឡើងបាទតាំងអ្នកអ្វីតាំងអ្នកអធិបាយអឺនិយាយទៅអ្នកដូចនេះ បាទមានកិត្តិយសបាទបានទឹកប្រាក់ច្រើនបានទឹកច្រើនកង្វាត់បានទឹកឈួលល្បីបាទមានមួយនេះដល់ចាំការបងប្អូនបាទខ្សែក្រវ៉ាត់បាទចង់និយាយថាអ្នកឈ្នះជួបអ្នកឈ្នះបាទអ្នកចាញ់ជួបអ្នកចាញ់ព័ន្ធ13ប្រកួតវគ្គផ្ដាច់ព្រាត់បាទថ្ងៃទី13ខែ5ខែឧសភានឹងគឺផ្ដាច់ព្រាត់នៅថ្ងៃនោះហើយបាទថ្ងៃនោះហើយតែមិនទាន់ដឹងថាកម្ពុជានឹងថៃដែលឈានទៅដល់វគ្គផ្ដាច់ព្រាត់ទេយល់ដឹងទេ ការអាចកម្ពុជាប៉ះកម្ពុជាកថាបានហើយប៉ះហើយកថាបានគឺអត់ទាន់ទេគឺឆ្លងកាត់នៅវគ្គពាក់កណ្ដាលហើយបាទឥឡូវបបាយអារម្មណ៍មកទេគឺលោកផាងថ្ងៃហ្នឹងនិយាយដូចត្រូវហ្មងនេះខ្ញុំអត់ដឹងនិយាយខុសហើយទេតែតើបបាយអារម្មណ៍ទស្សនាការប្រកួតរបស់អ៊ុំវិរៈវិញបាទមើលគីឡូ80ផងបបអូនទស្សនានៅតាមពេកថាគីឡូសាច់ជ្រូកបាទយាយថានិយាយអាគីឡូហើយបាទ បាទកាមុនមានលោកអេមផងកៅសិបគីឡូបាទឥឡូវអ៊ុំរះឡើង80គីឡូហើយបាទអ៊ុំរះនេះបាទតាំងពីគីឡូចិត្តពីចិត្តប្រពល83បាទហើយបបាហោះគីឡូមួយអ៊ុំរះបាទសន្លប់បអ៊ុំរះលហូនឹងបាទឥឡូវចាំមើលបាទហ្វាមីបាទហ្វាមីបាទហ្វាមីបាទមិនហ្វាមីទេ អាយ៉ាមើលទប់ជាមួយអូបរៈបានបានឬក៏អូរៈឯនោះឆៃហើយយោចាប់ទឹកចាប់ពីមួយស្រុកបាទកាត់ពួរទៀតបាទបាទក៏សូមផ្ញើរូបភាពនេះជូនដល់បងប្អូននៅតំបន់អភិវឌ្ឍន៍ត្រាំងយើងផងបាទតុងលៀងតុងសុបបាទ ជាផ្សេងលោកអភិបាលស្រុកលោកញឹកវណ្ណិនបាទលោកស្អាងបាទទេសនាកំសាន់លេងផងបាទមានកងលៀងកងសុកអីមេឃុំក្រាំងយ៉ៃបាទគ្រប់ជាន់ឋានៈនៅតំបន់អភិវឌ្ឍន៍ក្រាំងយ៉ៃទេសនាកំសាន្តថ្ងៃអាទិត្យបាទលោកកោឆ្នាំថ្មីជួបប្រទេសតែពុទ្ធពរយ៉ាងគួរប្រកាសគឺជួបវណ្ណៈសុខាពលៈក៏បីពលៀងលាយ បាទរកស៊ីមានបាទទាំងអស់គ្នាឆ្នាំថ្មីឥឡូវបន្តការប្រកួតនៅលើសង្វៀនប្រកួតសង្វៀនលីអូវីអង្គរៈមកគ្រប់ក្រហមក្នុងប្រភេទទៅ80គីឡូក្រាមបាទថៃប៉ាម៉ៃប៉ាម៉ៃនឹងឆៃពេលមិនដែរប្រដៃបាទអស់ក្លោហើយអង្គរៈនោះអស់ក្លោមកគួរដែរឆៃមកសន្លប់រហូតថ្ងៃនេះមិនដឹងយ៉ាងម៉េចទេអត់ហ៊ានទោះទាយទឹកមុន បាទសំខាន់ជាងគេការប្រគួតជាក់ស្ដែងបាទដូចពេជ្រក្បាំងបាញ់មិញចឹងបាទចូលមួយជើងល្អមែនទែនបាទរបស់កីឡាករកុងវ៉ាឥឡូវនេះប៉ាម៉ៃកូនគៀវក្នុងប្រភេទទម្ងន់80ឆ្វេងស្ដាំឆ្វេងស្ដាំញាក់គាត់ស្ដាំអូរះចូលវាជួយវាស្ដាំបុកជង្គង់ស្ដាំមួយជង្គង់ស្ដាំមួយសង របស់ផាម៉ៃអ្នកមជើងរបស់ផាម៉ៃអ្នកមជើងទៀតធាក់ទៅទៀតព្រះចូលស្ទូចាប់អោបឡើងជង្គង់ឡើងជង្គង់មួយទៀតឡើងជង្គង់មួយទៀតរបស់ផាម៉ៃលេងដល់កាប់គួតញាក់ញាក់យេស្តាមរបស់ព្រះល្អមែនតើ
ចាប់ទឹកទី2នេះផ្ដាល់មកពីស្រុកតាកានខេត្តភូមិប៉ុនរាជធានីប្រតិជាណាចក្រថៃបទពិសោធន៍របស់អ្នកទាំង2អង្គរៈ 83ដងឯណោះបាទ 72ឆ្នាំទៅហើយបាទ 8ពីចាញ់ 2ពីស្មើដែលប្រហូបដៃគួរត្រឡប់ទៅច្រើនប្រទេសអង្គរៈ 32លើកឯណោះតែហ្វាម៉ៃមកដល់ថៃនេះតាហាសម 6 ដែរបាទហូបដៃគួរត្រឡប់ទៅច្រើនប្រទេសអង្គរៈ 36លើកឯណោះតែហ្វាម៉ៃមកដល់ថៃនេះតាហាសម 6ដងទេបាទប្រសើរចាញ់ចិត្តពាក់កណ្ដាលហើយ 32បាទវាស្រីបាទឈ្នះបាទហាម 6ឈ្នះ 32ចាញ់ 28ទេកាឡាក៏បណ្ដា 8-3បាទបាទសួរអូបរៈមិញអើយណាបាទដឹងទេមិនបងចេះតែឡើងបាទអញ្ចឹងមានន័យថាហូបឆ្ងាញ់បាទចម្រើនក៏ស្រួលបាទ ប៉ុន្តែទួលយ៉ាងណាអូបរៈនៅតែលហាល្ហួនបាទក្រួនមកគេធ្វើមិនមែនប៉ុន្តែក្រដាប់ដៃចេញលឿនមែនទេបាទប្រពន្ធហើយ16គឺថាក្រដាប់ដៃគឺលហាស់បាទឥឡូវនេះទឹកទី3ហើយនៅវាងហ្វាម៉ៃជាមួយនឹងអូបរៈបាទមិនទាន់ធ្វើឯងគេបានដល់ហើយទេពូគូទី1ហ្នឹងគាត់ថាផ្លត់ស្នៀតបាត់បាទពេញប្រទេសខ្មាំងបាទមិនគួរបាទគាត់ថាបើនិយាយទៅមានតែមកហើយបាទ ទឹកក្រុមពេញប្រទេសខ្មាំងមិនគួរណាប្លត់ជួយចូលចិត្តគ្នាបាទសន្លប់ឥឡូវនេះអវ៉ារ៉ាមកមើលការប្រកួតរបស់អូមេរ៉ាវិញម្ដងបាទចូលជួយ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 
ងឆ្វេងចូលកណ្ដាលមុខរបស់ Farmai កែងស្នាមរបស់ Ung Vireak អាយយ៉ូសំលុតសំលេងបាល់ទៅខាងមួយជួយគុំស្នាម Vireak តែមើលអាយយ៉ូយ៉ាតោះអាយយ៉ូគាត់ដាក់ខ្ទាស់ដួលអា Farmai ទាត់ក្រោមរបស់ Vireak មិនឲ្យ Farmai ចង់អត់ទឹកបីឯងអត់ទេរ៉ាបាវៃដោយបាសាអេកែងទាត់ឆ្នាំអូយបោះតោះ1 2 3លឺមិនទៅទៅខាងក្រោមសេកមកជើងបាញ់ហើយអូយសបែណៃអេកអេកមិនហើយតរួចទេរួចអូយសុំតសាបាទសុំតសាមែនបាទចាប់ទឹកទី3ទី3ទឹកទី4រ៉ោនផងបាទទី4តកា4បាទបាញ់បាញ់អង្គវរៈនេះធ្វើឲ្យបាទបាញ់នោះបាទហោជើងក្រោមធ្វើឲ្យលោកវ៉ែនសផលអាញាកណ្ដាលរាប់18ប្រកួតបានតរទៀតសុំសើរអាយ៉ាវ៉ាឆ្វេងមួយរបស់ Farmai អង្គរាក់ស្ទូចោលអាយ៉ូទឹកឆ្នាំទឹកឆ្នាំមួយរបស់អង្គរាក់អូយតាមមែនទេគាត់ជើងក្រៅមួយទៀតញាក់ញាក់គាត់ជើងក្រៅមួយទៀតរបស់អង្គរាក់អង្គរាក់នឹងចង់ទាត់ហើយបាទអង្គរាក់នឹងប្រញាប់ចៃដែរណាបាទស្ទូចោលល្មមមកអត់ហ៊ានងាយហើយទេក្រាក់មួយជើងរបស់អង្គរាក់បាទចង់ដូចបាវសារហើយ Farmai បាទទួកាតួណាបាទឆ្វេងមួយនេះរបស់វារៈ1 2 3 I'm the god ឈឺដែរស្រីអីយោជាស្រី7 8បាទបន្តកោរៀតអូញ៉ែញ៉ែតបជើងក្រោមមួយរបស់បងប្អូនលោកអញ្ញាកណ្ដាបញ្ចប់ដែរហើយបាទមកជើងបើមកជើងបើបាទកន្លងបាន3ណាលោកតារាមិនធម្មតាទេបាទរត់ទៅដល់ទឹកទី3ម្ល៉េះបាទ Farmai អាទិត្យគេហៅថាបិលិកគោលក្រហមកីឡាករកម្ពុជាអ៊ុង